ក្នុងមួយថ្ងៃផុសប៉ុន្មានដងបានល្អអញ្ចឹងណាគឺមានអតិថិជនដែលគាត់សួរថាផុសមួយថ្ងៃប៉ុន្មានដងនៅក្នុងករណីដែល page របស់គាត់ថ្មីថ្មីយកទៅថ្មីចេះហ្មងណាគាត់ផុសទៅកន្លះម៉ោងទៅ1ម៉ោងគាត់ផុសម្ដងកន្លះម៉ោង1ម៉ោងផុសម្ដងកន្លះម៉ោង1ម៉ោង2ម៉ោងផុសម្ដងនៅក្នុងករណីដែល page ថ្មីហ្មងអត់មានអីសោះណាបងប្អូនទាំងអស់គ្នាគឺបងប្អូនទាំងអស់គ្នាផុសឲ្យរៀងច្រើនបន្តិចដើម្បីឲ្យមានគេឃើញនៅពេលដែលគេចូលមើលមើលផលិតផលរបស់យើងណាចូល page របស់យើងពុបគឺគេអូសនៅពេលដែលគេអូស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  scroll មើល scroll មើលអញ្ចឹងទៅគេឃើញមានផលិតផលច្រើនហើយបងប្អូនទាំងអស់គ្នាព្យាយាមផុសជារូបភាពនិងវីដេអូឲ្យបានច្រើនជាពិសេសគឺវីដេអូបើសិនជាអាចធ្វើជាវីដេអូ review បានតិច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 ខ្លីៗហ្នឹងធ្វើតម្លាក់ធ្វើតម្លាក់ចូលទៅក្នុង page រហូត1ម៉ោងតម្លាក់ម្ដង1ម៉ោងតម្លាក់ម្ដងនៅក្នុងករណីដែល page ថ្មីហើយនៅក្នុងករណីដែល page យើងចាស់យើងប្រើយូរហើយអញ្ចឹងយើងអាចតម្លាក់ទៅបងប្អូនទាំងអស់គ្នាចង់តម្លាក់2ម៉ោងម្ដង3ម៉ោងម្ដង4ម៉ោងម្ដងស្រេចតែបងប្អូនទាំងអស់គ្នាហើយយល់ល្អបំផុតអឺត្រូវតម្លាក់ជាវីដេអូខ្ញុំនៅតែលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាធ្វើជាវីដេអូតម្លាក់រាល់ថ្ងៃរាល់ថ្ងៃដើម្បីគេដើម្បីទំនុកចិត្តនៅពេលដែលអតិថិជនរបស់បងប្អូនទាំងអស់គ្នាឃើញពីសកម្មភាពរបស់យើងណាគឺយើងនឹងទទួលបានទំនុកចិត្តពីអ្នកដែលគាត់ចង់ទិញនិងចង់ប្រើពីសេវាកម្មរបស់យើងអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវតែមានវីដេអូធ្វើរាល់ថ្ងៃរាល់ថ្ងៃវីដេអូផ្ទាល់ខ្លួនរបស់បងហ្នឹងធ្វើមួយមួយតម្លាក់តម្លាក់ក្នុង page ទៅហើយមានរូបភាពយើងតម្លាក់បន្ថែមទៀតទៅនឹងនៅក្នុងករណីដែល page បបងមានរូបភាពច្រើនហើយតែបើសិនជាមានបន្តិចតើតែចាប់ផ្ដើមថ្មីថ្មីអញ្ចឹងផុសកន្លះម៉ោង1ម៉ោងគឺត្រូវផុសម្ដងផុសឲ្យបានច្រើនសិនហើយបន្ទាប់មកទៀតចាំយើងបន្ថយកាត់បន្ថយម្ដងតិចម្ដងតិចម្ដងតិចទៅហើយនៅតែលើកទឹកចិត្តឲ្យផុសវីដេអូរាល់ថ្ងៃទៅពេលដែលគេឃើញពីផលិតផលនិងសេវាកម្មរបស់យើងកាន់តែច្បាស់គឺគេជឿទុកចិត្តនៅក្នុងការទិញកាន់តែច្រើនអញ្ចឹងនេះគឺជាកត្តាដែលធ្វើឲ្យលក់បានច្រើនជាងមុនណាបងប្អូនទាំងគ្នានៅពេលដែលយើងធ្វើឲ្យគេមើលឃើញថាយើងមានសកម្មភាពនៅក្នុងវិស័យហ្នឹងមែនយើងមានសកម្មភាពនៅក្នុងការលក់ផលិតផលហ្នឹងមែនហើយគេបានមើលឃើញថាយើងគឺជាអ្នកលក់ពិតប្រាកដមែនអាហ្នឹងគឺជាការជំរុញនៅក្នុងការលក់មួយទៅដល់បងប្អូនទាំងអស់គ្នាOK អរគុណ។